ថ្ងៃនេះបានកំមុំទូរកុដជូន នេះអឺផ្ទះគាត់លក្ខណៈសុំគេស្នាក់អាស្រ័យ ដីនេះមានប្លង់ដែរនិន ខ្ញុំមិនសូវដឹងច្បាស់ទេបងបង អូដាំទឹកផឹង បងឲ្យមើលហ្វូគេតិច ចុះអាទឹកអាទឹកតាមពីមុខផ្ទះនោះទឹកមកពីដែរ ទឹកហូរមកពីអាងគេធំ អូគឺមានអាងធំ ចា អាងពីដើមមកហ៎ ចាបង ឥឡូវនេះឯងហ្នឹងហើយមើលទឹកអឺទឹកនេះដល់ហើយណាអញ្ចឹងមកគ្នាដាំទឹកផឹកមិញទាំងឆ្នាំងហ៎បង ដាំនេះបងប្អូនមើលផ្ទះគាត់នៅហ្នឹងសិតតែផ្ទះមិនមែនរោងស្នាក់អាស្រ័យអីណាគឺនៅបែបនឹងរហូតអចិន្ត្រៃយ៍ហ្មងមកចងរឹង តិចមើលបងយើងមកដល់ភូមិនេះបានដឹងថានៅគាត់ណាក្រឲ្យខ្វះទៀតតែប្រឹងតែប្រឹងប្រឹងមែនទេបងខ្ញុំមានគ្រួសារខ្ញុំលែងគ្នាហើយតែខ្ញុំចឹងណាហើយថាបើបងឯងមានអំណោយអីភូមិខ្ញុំអត់ណាស់ខ្ញុំមិននឹកស្មានថាភូមិអានេះដល់ថ្នាក់នេះហ្នឹងនេះ អូការលិចទឹកមាញ់អូនអ៊ីនិយាយត្រង់ នៅនេះលិចដែរ អូលិច តាមអ្នកមើលសាច់ឈាមខ្ញុំមិន វាហូរ ដឹង ចុះ ទេ ពីភ្នំមកលិចម្ដង ចុះបងអាណាដឹងសាច់ឈាមមកនេះគឺសខ្ចីញ៉ៃញ៉ៃ អូអញ្ចឹងលិចដូចអ្នកនៅប៉ៃលិនដែរភ្លៀងមកពីភ្នំវាលិចលិចតែលិចចឹងលឿនដែរស្រកលឿនដែរបងលឿនដែរហ្នឹងហើយតែបើលិចលិចខ្លាំងល្មមមកផ្ទះល្មមទៅហ៎ ដេកអត់ណាទៅដល់ខ្នល់ក្តាច់ទៀត អូ ដឹងហ៊ានធ្វើមិនទៅរកអីបានហូបទេទ្រាំទ្រាំ នេះហៅមានខ្នល់ប៉ុណ្ណេះក្រាន់ហើយបាន នេះគេទឹកធ្វើឲ្យឆ្នាំខែ តែ នេះ តែនេះរងដើរខ្លាយខ្លាយមួយមួយ ជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំកំពុងតែធ្វើដំណើរទៅខាងស្រុកកោះកឡក៏ប៉ុន្តែមិនមែននៅក្នុងស្រុកកោះកឡគឺយើងហួសទៅប្រហែលជាកន្លះម៉ោងទៀតដោយសារតែខ្ញុំស្គាល់ប្អូនស្រីដែលគាត់បើកជាងអ៊ុតសក់នៅផ្សារថ្មីតែគាត់ជាអ្នកស្រុកកណ្ដាលនៅស្រុកនៅកោះកឡហ្នឹងគាត់ប្រាប់ខ្ញុំថានៅទីតាំងភូមិគាត់ហ្នឹងសម្បូរអ៊ំចាស់ចាស់ឬក៏បងប្អូនយើងគាត់អត់មែនទែនហើយថ្ងៃនេះដែរក៏មានជំនួយរបស់បងដេតនិងបងផលីដែលគាត់រស់នៅ USA បងប្អូននៅរដ្ឋអឺនីវ៉ាដាខ្ញុំអត់ដឹងថាខ្ញុំអានត្រូវខុសណាបងប្អូនគាត់ផ្ញើថវិកាមក1000ដុល្លារហើយគាត់ឲ្យខ្ញុំធ្វើជាសហុយក្នុងការទៅហ្នឹង100ដុល្លារហើយ900ដុល្លារទៀតគាត់ចង់ទិញជាអង្ករឬក៏អឺសម្ភារៈផ្សេងផ្សេងអញ្ចឹងណាទុកឲ្យគាត់ហូបចង់អញ្ចឹងឥឡូវខ្ញុំទៅខាងកោះកឡទៅខាងភូមិប្អូនស្រីដែលគាត់នាំមកហ្នឹងចាំមើលទៅដល់ថាមានប្រមាណគ្រួសារបើសិនជាអឺគោលបំណងគាត់គាត់ចង់ឲ្យយើងចាត់ចែងឲ្យបាន20គ្រួសារតែបើសិនជានៅនឹងបានប្រមាណយើងយកប៉ុណ្្នឹងហើយយើងនឹងនាំថវិកាឬក៏អំណោយផ្សេងផ្សេងទៅកន្លែងផ្សេងបន្តទៀតដឹងតែទឹកលុយរបស់គាត់ចំនួន1000ដុល្លារហើយគាត់និយាយចំទៅគាត់ឲ្យយើង100ថ្លៃធ្វើដំណើរលុយគាត់នៅសល់900អញ្ចឹងខ្ញុំទៅថ្ងៃនេះខ្ញុំទៅចង់ដឹងថាមានប្រមាណគ្រួសារស្រួលខ្ញុំចាត់ចែងទិញសម្ភារៈឬក៏ជូនលុយគាត់បានប៉ុណ្ណាយើងនឹងប្រាប់ម្ចាស់អំណោយទៅវិញតោះយើងវត្តនេះខ្ញុំធ្លាប់មកមកពី ផ្សារ ពី នេះគេលក់ក្នុងវត្តនឹងបណ្ដោយ ផ្សារនេះតំណែងគេធូរថ្លៃ ចាំថ្ងៃណាមកទិញសាច់ជ្រូកនៅនេះ ថ្ងៃមុនខ្ញុំទិញសាច់ជ្រូកទៅអានេះ ទៅ ណា ទៅអូ គេវ៉ាកងហើយថ្ងៃនេះហ៎កូនខ្ញុំអីនេះដូចផ្សារធំគេចឹងណា គេលក់តាមតូបទេចឹងតែស្ងាត់តាលក់ឲ្យតែអ្នកភូមិហ្នឹងឯងអ្នកណានេះតែអ្នកភូមិណាមកងាយទិញយើងណាគ្នាមែនដល់រោខ្លួនឯងដែរ ក៏មិនចាំបាច់គឺមិនទិញថ្ងៃមុនយើងមិនដែលមកដល់ត្រឹមនេះទេមែនអត់យើងមកតែត្រឹម ត្រឹមតែផ្សារ ហ្នឹងហើយកោះកឡនេះគេហៅភូមិអីគេទៅនេះ ភូមិកោះកឡហ្នឹងឯង ស្រុកកោះកឡ ស្រុកកោះកឡ ជួយឆ្នាលមន់ហ្នឹងនៅណាមិននៅហ្នឹងឯង នៅមុខបង ឆ្នាលមន់ហ្នឹងអត់ទាន់ដល់ផ្ទះយើងឬក៏ដល់ហើយ ឆ្នាំមន់ហ្នឹងអត់ទាន់ដល់ទេខ្ញុំទេ អូយចាប់ពីនោះមកមិន10គីឡូមិនតដល់ហ្នឹងទៀត តែនេះដែរនៅណានៅ នៅហួសហ្នឹងទៀតហ៎ គេហៅភូមិអីគេ អូ អូអាម៉ន អូអាម៉ន មិនតាម៉នទេអាម៉នបណ្ដោយ អាហូបមិន អូអាម៉នតែនេះអ៊ូអតើបងមែនអត់ នេះទីរួមស្រុកទេថ្ងៃនេះស្រុកធំគេមកលុបមានលុបមានឯងឡើងឃើញប៉ុននោះមកថតអានេះដែរ ឆ្ងាយដែរណានេះថាជិះម៉ូតូមក2ម៉ោងអញ្ចឹងឡានប្រហែល1ម៉ោងបន្តិចហើយ ចេញមកម៉ោងប៉ុន្មាន11 11 11ចេញមក 11មូលគេនេះ ចាបាត់ស្ដាំ ភូមិមូលនេះរូបកឡហ្នឹងបណ្ដោយ អូ អូ និមិត្តនិមិត្តសញ្ញាស្រុកកោះកឡរូបកឡហ្នឹងឯង បាយខ្ញុំឈប់ទៅណាទេ អាចចូល អាមួយនោះក៏អួតរហូតអ្នកមកជាមួយខ្ញុំនេះ គ្នាមេម៉ាយកូនមួយអាយុតាណាខ្ញុំទេបងប្អូនហើយអឺអ្នកនៅផ្សារថ្មីគ្នាជាងអត់សក់អញ្ចឹងណាហើយមានម្ដាយមួយនៅចាំមើលមើលកូនឲ្យនៅស្រុកកោះកឡនេះណាដល់ពេលអញ្ចឹងទៅពេលដែលគាត់ឃើញខ្ញុំគាត់ដឹងហៅឲ្យបងមកឯងមានអំណោយអីទៅចែកភូមិខ្ញុំផងអត់ណា ថាអញ្ចឹងណាបងប្អូនហើយស្អាតស្អាតតាកូននេះស្អាតតាណាខ្ញុំទេបងប្អូនតែហៅខ្ញុំចែហើយមេម៉ាយកូនមួយប្តីមុនដូចជាធ្វើបាបគាត់ពេកចឹងទៅគាត់បែកបាក់គ្នាឥឡូវមកជាមួយខ្ញុំដែរជិះឡានក្អូតរហូត មន់នេះវត្តឆ្នាំមន់គេ វត្តឆ្នាល់មន់វត្តឆ្នាល់មន់កោះកឡ ឆ្នាំឆ្នាំមន់ ចាំមកន័យថាស្រុកអនេះឯងនៅតែក្នុងស្រុកកោះកឡឯងមែនអត់ភូមិហ្នឹងណា ស្រុកដែរស្រុកកោះកឡ ហ្នឹងនៅស្រុកកោះកឡ ស្រុកមួយមួយធំ នៅនេះផ្លូវស្អាតហើយសម្បូរផ្ទះក៏ប៉ុន្តែអត់សូវមាន ផ្លូវ មនុស្ស ទៅវាលវែងបងប្អូន ផ្លូវទៅវាវែងកោះកុង ផ្លូវនេះផ្លូវកោះកឡនេះផ្លូវប៉ុណ្ណេះ គេទៅជិះឡានក៏ចង់2ម៉ោងណា វីហ្នឹងហើយចាំមកនេះជិះម៉ូតូ2ម៉ោងលឿនណាស់យ៉ាងយ៉ាងជិះឡាន ជិះហត់ ឡើងហើយបងឡើងហើយអាឡានតកកនេះជិះបានទេ ជិះឆ្លើយអានេះដល់តក មើលនៅនេះចូលឆ្នាំសំណំសបាយ បាយមើលទៅតាមវត្តតាមអី ឆ្នាល់មន់នេះអនុវិទ្យាល័យ ម្លេះនៅតាមនេះឃើញក្រុងបាត់ដំបងគេរៀបអីចឹងម្លេះចង់ឃើញមែនអត់ ហ្នឹងហើយឆ្ងាយណាស់លោកអើយមិនងាយមែន ទៅហើយមានតែបាច់មកនៅដេកនឹងសិននេះបើបើឃើញចឹងមានតែបងប្អូននៅហ្នឹងម្លេះទៅដេកលេងហ្នឹងបាត់ ដល់នេះកូនសំណាងហើយម៉ែនៅបាត់ដំបងយកកូនទៅលេងនោះវាតែមករាល់ឆ្នាំឯនេះ ចា កូនណាតែមកលេងបាត់ដំបងរាល់ឆ្នាំហី ដល់ថ្ងៃដល់ចិត្តបាក់កងនឹងដូចជាដឹងគេដឹងចិត្តបានលើមួយបាក់ កក់សាលាកូនខ្ញុំគេវ៉ាកងហើយដល់ពេលដល់ពេលចូលមកហោះអីគេឆ្នាល់មន់នឹងហើយដាច់សញ្ញាលបណ្ដោយមែនអត់ អានេះផ្លូវទៅពោធិ៍សាត់ម្លេះចែយើងជិះទៅនេះ ដាច់ខ្លាំងបណ្ដោយមើលអត់មានផ្ទះផ វែ ង ងចែអាណាយើងងើបជិះទៅម្ដងតាមនេះទៅវាលវែងតែទៅវាលវែងខែនេះមានអាផ្លូវឆេះព្រៃ មែនទេនៅតែស្អាតក្តៅហិញ ចុងខែនេះនៅនេះដាំដលងបានល្អណាស់ណា រកខាងឆ្វេងដៃនេះបង ឆ្លងឆ្វេងនេះកន្លែងកោនេះ ចា មកដល់ឡានេះគេហៅភូមិអីគេ ពុំអូអម អូអាម៉ន អូអាម៉ន ភូមិអូអាម៉នស្រុកកោះកឡអូមកផ្លូវចូលអូយចាំមិនន័យថាតែអានេះចូលឡើងក្នុង នៅចុងជុំភ្នំបាត់ហើយហ្នឹងហើយអ្នកភូមិនៅច្រើនណាស់ណានេះ ពុំមិនសូវច្រើនមកផ្ទះ កុំ ហើយសបោចាស់ចាស់ហើយនេះ សបោ តាមពិតទៅមកអញ្ចេះបងប្អូនរៀងឆ្ងាយបន្តិចមែនក៏ប៉ុន្តែយើងបាននេះថាយើងបានឃើញនេះថាគេហៅថាជីវភាពហ្នឹងហើយ គាត់រួមនៅ របៀបប្លែកម្យ៉ាង នេះ ចឹង មិន ទៅ មិនមិនមិននៅស្រុកបដ ாய் នៅនៅព្រៃនេះបងប្អូននៅក្នុងព្រៃហ្មងសដីព្រៃនេះ អានេះលេងស្រុកហើយ នៅផ្ទះគាត់នៅតាមនេះគេបានទឹកអីប្រើទៅទឹកភ្លៀង ដូង ទឹងដង អាដងបន្លាយបុកមួយនេះ នេះនេះយ៉ាងហ្នឹង អាបដ ாய் មែនតាដីនេះដីព្រៃហ្នឹង ដីព្រៃហ្មង អានេះ រាល់ណាខ្ញុំនៅដំបងខ្ញុំផ្លូវកង់អន្តេសហ្នឹង នៅមុខផ្ទះគាត់នៅត ហ្នឹងហើយ នេះ ទូ សិតតែអត់អត់តាណាតណៃរួមស៊ីអស់ហើយ ទៅថៃអត់ដឹង នឹងហើយ មើលមើលផ្ទះមើលផ្ទះ អូយហុយ ព្រោះអីពីមុនរំពឹងដាំដលងចិញ្ចឹមគោចិញ្ចឹមអីចឹងណាឥឡូវមានតែចិញ្ចឹមគោអីបានលុយទេគោ អូស្ដៅនេះផ្លែកញ្ចុបកញ្ចុំល្អម្ល៉េះ អូយមើលផ្លូវ ផ្លូវស្រួលក្រន់ ងាប់អានេះឯងជិះមកលេងកូនជិះមកតែឯងតែឯងចេះឯងនេះ ចង់ក៏ទៅអើយចង់ឡើងកាត់ព្រៃយកធ្វើភូមិរោយនោះមើលនេះដីព្រៃសុទ្ធរោយអស់ហើយដើមឈើមើលលីងហើយឡើយមុននៅក្មេងៗដើរទៅតាមចេះជីកឲ្យពេញមកព្រៃចេះ តែអានេះសបោដើម កន្លែងណាវេវេសបោហ្មងស្ដៅមើល គេតុបតាដើមស្ដៅ ការខ្ញុំនៅចឹងភ្នំនោះចការអ្នកទៀតខ្ញុំ មកបាយត្រង់បានមកជួបមុខកូនអានេះមកឡើង2ម៉ោងហើយលងលោជីលបាយ ទៅរស់នៅផ្សារតែឯង ទៅរស់នៅផ្សារតែឯងជីវិតស្ត្រីមេម៉ាយ តែមេម៉ាយបងប្អូន ជីវិតស្ត្រីមេម៉ាយកុំសតហើយមើលក៏ទៅបើជិះម៉ូតូមកជួបកូនមើលមើល ម៉ាយចឹងរស់នៅអាមេរិកធានាទៅនៅអាមេរិកទៅកុំនៅ ដល់ថ្ងៃរកឲ្យ ណយ៉ាយ៉ាយ៉ារកឲ្យ បងប្អូនមានអ្នកចាស់រំមេម៉ាយអត់ រកឲ្យអត់ចង់រកឲ្យគេរកនេះអាមេរិកឲ្យងាប់ហើយអាហ្នឹងនិស័យនេះអានិស័យ ចឹងមិនថា អានេះមេម៉ាយប៉ុន្មានឆ្នាំហើយហ៎ មួយ 6ឆ្នាំហើយ ភ្លោះ3ហ៎ អញ្ចឹងបានថាឲ្យបែកគ្នាតាំងពី20បន្តិចមែនអត់ ទៀតបងប្រុសខ្ញុំទៅបងទៀត បងឥឡូវឥឡូវនេះខ្ញុំមកដល់ក្នុងភូមិគេហ្នឹងហើយបងប្អូនអញ្ចឹងបានន័យថាផ្ទះមួយមួយចន្លោះមួយអញ្ចឹងទៅនេះផ្ទះមីអូនដែលខ្ញុំនិយាយប្រាប់បងប្អូនថាគាត់មានម៉ាយកូនមួយនេះគាត់នាំខ្ញុំមកនេះផ្ទះគាត់ហ្នឹងតែផ្ទះនេះបងចំទៀងចំកងាន នេះ ចំមាន់អើយ ទឹកនេះមកពីណាណាទឹកភ្លៀងទៅ អត់ដឹងណាហើយមើលមើលទេហើយមើលទេ អីរត់ថែទឹកដល់ ថែទឹកហ្នឹងមកហើយកងានទៀត ដីដីព្រៃសតប្រោយបងប្អូន អញ្ចឹងចាំមើលគាត់នាំខ្ញុំទៅសរុបទាំងអស់ថាមានប្រមាណគ្រួសារដែលយើងមើលទៅដែលថាយើងទិញបានឲ្យគាត់ចឹងមើលនេះគឺចំកោទៀត ចាំគោនេះផ្ទះអូមានអត្រាផងណា តូចតែផ្ទះណាតែមានអត្រា មិនធម្មតាបាទ បងអើយកងានគេលំចេះតិចបង នេះ អឺកងានមន់ទាចិញ្ចឹមទាំងអស់មើលក្រោម អូ ផ្ទះនៅក្រោមផ្ទះហ៎ចឹងឯងនៅតាមភូមិមកយើងអាចនឹងចំនឹងមែនអត់អូនចាបងប្អូនអានេះបកាទេ ចាចា អូបងប្អូនម៉ានអ្នក បងប្អូនមួយនាក់ បងប្អូន6នាក់អូ មាន់នេះមានមាន់ជុលទេមេនេះស្អាតណាស់នេះក្លឹងហើយចែទៅ បាទពង អេស្ងោពោតអូដាំទឹកផឹង បងឲ្យមើលខូគេតិច ចុះអាទឹកអាទឹកតាមពីមុខផ្ទះនោះទឹកមកពីណា ទឹកហូរមកពីអាងគេធំ អូគឺមានអាងធំ ចា អាងពីដើមមកហ៎ ចាបង ឥឡូវអានេះឯងដឹងថាអ្នកនៅកន្លែងណាខ្លះដែលផ្ទះគាត់លំបាកលំបាកអត់ សើលំបាកទាំងអស់វិញ ច្រើនដែរ ប្រើប្រាស់ នេះបងប្អូនអើនៅខាងមុខនោះដងទឹកប្រើប្រាស់នេះមិនមែនដីធម្មតាដីភ្នំដីព្រៃដាច់ ដីព្រៃភ្នំដាច់ចយ៉ាល ដាច់ស្រយាលទៅហើយ ខ្ញុំមកនេះក៏កដៅកដែងនេះបងប្អូនមើលទៅហួតហែងនៅនេះហើយនេះគេមានគេថាមានទឹកមកពីនោះពីអាងធំនោះនោះអានោះទឹកគាត់ប្រើប្រាស់បងប្អូនមើលនោះដាក់ឡាំងដាក់អីហ៎ បើពូបើផ្ទះពូដែលខ្ញុំផ្ញើឡាននេះសតតែសបកផ្ទះហើយអ្នកភូមិប្រាប់ហ៎ ដីគេរឹបអូសយកអស់ហើយ គេរឹបអូសយកអស់ហើយ ជពាក់គេបងប្អូនហើយជពាក់ហ្នឹងដោយសារធ្វើស្រែធ្វើចការហ្នឹង ណាធ្វើពីតើអញ្ចឹងគាត់អត់ទាន់ដឹងទេប្រហែលជាខ្ញុំយកអីវ៉ៃអីវ៉ាន់មកក៏ខ្ញុំយកជូនគាត់ដែរហើយឲ្យជាមួយខ្ញុំទៅខាងមុខទៀតគាត់ថាមានចាស់ចាស់លំបាកខ្លាំងឥឡូវយើងទៅតាមហ្នឹងហើយមើលទឹកទឹកនេះដល់ហើយណាអញ្ចឹងមកគ្នាដាំទឹកផឹកមិញទាំងឆ្នាំងហ៎បង ដាំឲ្យដាក់ស្លឹកតើយ អឺបងអូនអានេះមិញមើលចិញ្ចឹមទាផងកងានផងមន់ផង មើលផ្ទះទុកចោល ផ្ទះទុកចោល មិនធម្មតាបងនៅដូចនៅកណ្ដាលព្រៃនេះកណ្ដាលព្រៃភ្នំម្ដងហើយអឺមីអូនដែលនាំខ្ញុំមកហ្នឹងបងប្អូនថាម្ដាយនេះឬក៏អ្នកនៅភូមិនេះដាំដឡងឥឡូវដូចជាមួយតោនបានត100000ទេ មួយតោន100000ហើយដកបាន30តោន30,000ហើយយកទៅសងទេគ្រប់ថ្លៃធ្វើអូម្ដងនេះផ្ទះច្រើនណាស់ ផ្ទះច្រើន មើលតាមនេះកាយហិចហូមហិចហូមដាក់ទឹកនេះចេះតែកាយឲ្យតែមានទឹកហូរមកដល់បានប្រើទៅគោផឹកផងមនុស្សផឹកផងទៅនេះមើល គួយរចៃ ដល់ ទៅ ហើយមើលផ្ទះ ហ្នឹងឯងសិតតែកាពិកា ផ្ទះ ពិ នេះមើលទៅដូចពិបាកភ្នែកចឹងមើលតាមផ្ទះអ្នកតលេនេះមែនអត់យើងទៅបាក់ព្រាអី មើលនេះបងមើលមើលឲ្យក៏មិនខុសដែរ ពួតហែងប្រោអូយើងមកបាននេះភូមិច្រើនផ្ទះច្រើន មកថ្ងៃនេះបានកំមុំទូរគុតជូន នេះអឺផ្ទះគាត់លក្ខណៈសុំគេស្នាក់អាស្រ័យ ដីនេះមានប្លង់ដែរនិន ខ្ញុំមិនសូវដឹងច្បាស់ទេបង ចុះដីដីកន្លែងផ្ទះហើយនៅមិញមានប្លង់ដែរ ហើយខ្ញុំក៏អត់តាន់មានប្ល អូយើងគ្រាន់មានកម្មសិទ្ធិអញ្ចឹងណា សិទ្ធជាกระដាស់ស្នាមភូមិនេះទៅដឹង អឺអឺ ហើយផ្ទះអ្នកគេគេមកពីចម្ងាយទៅសុំស្នាក់ស្រ័យដើម្បីអីនៅទៅគាត់ស៊ីឈ្នួលគេអញ្ចឹង ត្រូវហើយគាត់ចាស់ចាស់អស់ហើយជ្រាបសួរបង អត់ទៅណាឯងបងឯនេះ ជ្រាបសួរអ៊ំអូយផ្ទះស្អាតម្លេះអានេះតូចតាផ្ទះឲ្យមកផ្ទះគ្មានសម្រាមបន្តិចអូថ្ងៃនេះអត់ទៅណាឯងអ៊ំអូយកចៅអូមកផ្ទះគាត់ដីនៅនេះដូចដីដីផោដីខ្សាច់មិនទេណាហ្នឹងហើយបានមកហូបអីបង ចាំចាំឲ្យសាច់អាំង អើយសែសាច់មន់អាំងណាអូ កំងទូលពុតដូចខ្ញុំដែរ គាត់មានម៉ាយដែរ អត់ទេគាត់មានគ្រួសារ អូអត់មានគ្រួសារបើអាយុម៉ានហើយ ខ្សែ ខ្សែហើយ ក្មេងជាងខ្ញុំ ឆ្នាំស្លូវ ឆ្នាំឆ្លូវខ្ជិលយកគ្រួសារមែនអត់បងនឹងយកទៅអីផង មកទៅបាយពូទៀមព្រុកអត់ទេទៀមព្រុក ពងសាបាយ សាបាយបងគាត់អឺបានន័យថាគាត់អត់មានគ្រួសារទេ អូ គាត់ គាត់ចាំចាំម្ដាយ គាត់ចាំម្ដាយ ម្ដាយចឹងអ៊ំទាំងពីរនេះ អូ តែផ្ទះនេះសូមគេនៅស្រាក់ស្រ័យ ដីនៅនេះអត់តមានប្លង់ទេបងណា អត់សុំគេនៅ ហើយឯងរងឯងរកអីគេបង ធ្វើទៅលងធ្វើអីមកគេទៅបាន ធ្វើតឡូបានថ្លៃទេឆ្នាំនេះហ៎ ថោក ថោក ឡើងជាមួយឡើងលងទៅហងអី អញ្ចឹងមួយថ្ងៃយើងយើងធ្វើខ្លួនឯងតែគេយកស៊ីឈ្នួលគេបង ស៊ីឈ្នួលគេ មួយថ្ងៃបានមើល តាត់លក់លុយហងមិនដឹងបានឡានតាត់លក់លុយ អូ នៅនេះគេដាំទៅដឡងណា គូកាច់អស់ហើយ ហើយនៅនេះមកហូបទិញនៅណាបងអានេះទិញនៅណាមកហូ គេ ប ជីលក់ហ៎ គេជីលក់គេជីលក់ អូ ព្រឹកឡើងអីគេជីលក់ ជឿឡើងមកហូបគេមកដល់កន្លែងមកហូបគេមកលក់កន្លែង តែថ្លៃថ្លៃ មានថោក ជូនរំមកគេមកដល់នេះរំមកគេដឹកមកដល់យើង គេដឹកពីម៉ោងមក ហើយបើធ្វើការហត់សឹងអីមកហូបអញ្ចឹងបងមានកម្លាំងទេហូបទៅហូបធម្មតាទៅអៀនញ៉ាំអី ខ្ញុំអត់សុំទេ ខ្ញុំសុំទេអៀនទេ អូមើលតាមភូមិបងប្អូនអូស្ងាត់មែនទែន អត់ទេផ្ទះគាត់ស្អាតទេមើលមែនអត់បង នេះជិះជិះស្គីបានហើយបងប្អូននេះដាក់ស្គីនោះជិះរុល ខ្ញុំមកលេងដីបាត់ទេដីគ្មានសម្រាមបន្តិចទេ គាត់ថាមកไปអត់សារ៉ាមហីបើគាត់អត់បានទិញអីហូបហ្នឹងមែនអត់បើអ្នកណានេះគាត់មានទិញអីហូបឲ្យមានសារ៉ាមមានតើមាន បានអីមានខំបើ អើយ តែញ៉ៃហូ ហ្នឹងហើយមើល ចាំម៉ែបងឯងគាត់ទៅណាអូនេះម៉ែ អូ នៅយាយមួយទៀតនៅយាយមួយទៀតម្ ដាយផង ណា យាយ បាត់ ផងអស់ហានេះណាខ្ញុំត្រឹមនឹងឯង ត្រឹមនឹងឯង មើល ចាំនេះថានៅនៅខាងណាទៀត ខាងសាលារៀនសាលាអី ស្គាល់តែស្គាល់គេអត់ អត់តែដឹង អត់តែដឹង ចុះឲ្យស្មានណាចុះទៅធ្វើការវិញមិញ ខ្ញុំណាបានទៅហង អត់ទៅហ៎ ចា អូតិច មកឡាយទៅរៀងស្អី តិចខ្ញុំមកលើកក្រោយអត់ជួបហ៎ជួយខ្ញុំមកលើកក្រោយអត់ជួបមិនបានឲ្យអីទៅចឹង ម៉ែខ្ញុំនៅ អូនៅម៉ែ នៅម៉ែនឹងមីខ្ញុំ អូហើយមកផ្ទះនៅម៉ានអ្នក 3នាក់ តែ3នាក់ហ្នឹងឯង 4នាក់ទាំងក្មួយខ្ញុំចៅខ្ញុំអាមួយប្រុសទៀត អាហ្នឹងកគេលក់យើងទិញជាក្រុងក្រុងមកញ៉ាំឬក៏ទិញជាកំប៉ុងឬក៏គីឡូបង ទិញមកក្រុងកន្លះក្រុងក្រុងទូចប៉ុណ្ណេះ អាហ្នឹងម៉ាន 25គីឡូ តម្លៃ 60000 អូមួយក្រុងហ្នឹងញ៉ាំបានម៉ានថ្ងៃទៅ នឹងទាផងឆ្កែផង អូ ដល់ឡាខែផង អត់ដល់ឡាខែផងទាផងអីផង ទាផងឆ្កែផង តាមពិតទៅខ្ញុំបើសិនជាខ្ញុំឡានធំខ្ញុំចង់ទិញអា50គីឡូ ហ្នឹងហើយចេះតែទិញមកដែលយើងគ្មានឡាន ឡានយើងដឹកបានប្រមាណមែនអត់50 ហ្នឹងដល់ដល់ជួលតូរីសមក ឥឡូវជាមួយខ្ញុំប្រម៉ែប្រម៉ូហើយចាំខ្ញុំនិយាយជាមួយម្ចាស់អំណោយបើមិនមិនខ្ញុំជួលឡានតូរីសមកដឹកបានច្រើនអញ្ចឹងណាដឹកបានច្រើន ផ្លូវចូលវាពិបាក ផ្លូវណា អូផ្លូវចូលពិបាកប៉ុណ្ណឹងមិនបាក់ទេ ទៅបាក់ព្រាលហ្នឹងទៀត ចូលបដាព្រៃហ្មង អញ្ចឹងបងអើយើងយើងធ្វើដលងឲ្យគេហ្នឹងគេមិនគិតថ្ងៃឲ្យយើងទេ អានេះយើងគិតនេះដឹងតែបានម្ល៉េះដឹងទៅឃុំលុយ ម្ល៉េះម្ល៉េះបានបាន ម្ល៉េះដឹងទៅតណាទេចោលលក់តណា ណា អញ្ចឹងអញក៏លក់ បាន200ហ្នឹង1គីឡូ ចា ថោ ងាប់ហើយងាប់ហើយ ចេះការងាប់ទាំងអស់ ថ្ងៃធ្វើដែរនេះធ្វើដែរ តិចអ្នកតិចខាត់តាមតិចអ្នកច្រើនតាមច្រើន អូមិនអ្នកធ្វើចការយូរៗទៅមិនអ្នកច្រើនបានតាមច្រើនណាអ្នកច្រើនខាតតាមច្រើន ជួដៃគេទៀត អូសាហាវ ដៃគេមកហាត់សិតជាងលេងធ្វើបាន បាទ អ្នកទឹកទាំងអស់ ឲ្យតែប្រមូលផលមិនចំណេញចែកគ្នាខាតដល់ហើយដូរយកទៅឲ្យគេតេវាលើសតេទៀតចុះមកនេះ ចង់មិនបានថាដីនេះអត់តាមមានប្លង់មានប្រកាន់ដីកម្មសិទ្ធិអីទេក៏គេឲ្យយើងរស់នៅទេ អូមកនេះផ្លែអីគេបាទដកពីស្មាម៉ាក់ប្រាងមិញអាហ្នឹងគេអត់ហូបណាអ៊ំអូបេះស៊ីអើយឆ្ងាញ់ណាស់រសជាតិវាមិនហ្នឹងហើយអូរសជាតិជូរជូរ ឲ្យមើលមន់ណាផ្ទះគាត់ចាំចុះទឹកពេលពេលប្រើបានមកពីណាមីងប្រើទឹកល្អហ្នឹងឯងអូងូតអីទឹកហ្នឹងទៅ បុកដូងមិននេះទេ បុកអត់ចេញខាងមុខគេមានអាងធំអីអ៊ំអាងទឹកគេធំអីអាងពីដើមមកឬមិន អាគេកាយ គេកាយតាំងពីព្រៃអីហ្នឹងគេកាយចកាកាយអីគេទៅ កា ហើយទឹកមានមានដរិចនៅហ្នឹងរហូតទៅ គេកាយដាច់បាត់ដែលទឹក អូ ងាប់បើរៀងឡងចេះតិចខែនរៀងមានទេនរស់ស្មៅ រស់ស្មើកោស៊ីងបានផងណា ងាប់បាយលអត់ឆេះ អឺ នេះណាណាស្រុកនេះ គាត់ពិតបងនៅនេះណានៅនេះល្អជាងនៅខាងតួស្រង់មួយបែប ហឹម គាត់និយាយចំទៅគាត់អត់ដូចគ្នានៅលើដីអត់តមានប្រកាន់ដៃដូចគ្នាក៏ប៉ុន្តែរោទាំងអស់ ចាអ្នករ រោទាំងអស់ ចកាយចារោទៅ ម្ញ៉ៃនៅផ្ទះមើលកូន ខ្ញុំមិនមានមានទេនៅជាមួយតែកូនក ូនហ្នឹងមានកូនកំមុំ ចុះគ្រួសារ គ្រួសារមានតែមានកូនតូចទេកូនធំធំអស់ហើយ ចាតែយើងអត់បានរោអីទេ ចា ប្តីអ្នករោ តែអ្នករោគេថាឯកាក្តៅនឹងហក់ ក្តៅខ្លាំង មិនចឹង សួត អូគាត់កាត់សួតបេះដូង អូ តែហ៊ានធ្វើគឺធន់ទៅបានតែនៅផ្ទះដាំតបាយទៅគេហូបហ្នឹង អូទ្របនេះមកឃើញជាក់ស្ដែងឯងបងប្អូននេះគួយយកចៅហ៎ ណានេះចូលឆ្នាំចេះសុបាយហ៎រំអត់មានអីលេងទេណានេះចូលឆ្នាំចេះបាទជុងឯងគេអត់លេងម្សៅទេណានេះអូ ចុះនៅនេះពេលយើង ដល់នេះវត្តឆ្ងាយវិញនេះហ៎ អីទៅណាទៅច្បាប់ទៅកឡអូ ពីនេះពីនេះទៅកោះកឡនឹងទៅអសតេមើលណាចិត្តជាងហ្មងទៅផ្សារកោះកឡនោះ សតេចិត្តជាង អូមករកណាអសតេចិត្តជាងអី ចាបើតាមផ្លូវកោះកឡវាដូចថាវាឆ្ងាយវាផ្លូវវាស្រួលវាស្រួល អូ យើងខាងនោះវាផ្លូវនេះក្រក្រហមគ្រូ អ៊ំចង់បានឆ្នាំគ្រុនឆ្នាំអីអ៊ំចាំមកអឺស្អែកខាត់ស្អែកហ្នឹងចាំខ្ញុំយកមកផ្ញើចង់បានឆ្នាំអីគេខ្លះអត់ ចង់បានលើកឈាមឆ្នាំលើកឈាម អូឆ្នាំដូចឈាមញ៉ាំមាន លើ ទេ កឈាមអត់យើង ខ្ញុំលើតើប៉ុណ្ណាផុតដល់ បើលើកក្រោយបើលើសចឹងយើងជោះដៃប្រហោវាមកកុំឲ្យវាលើស ទេខាងបូមចូលម្ដងដែរបូមតផ្នែក កុំឲ្យវាលើស ធ្វើការបានទៅយើងទៅតែចូល2ខែយើងស្រកមិនតែនបដ ாய் អូយើងនៅនេះហត់ខ្លាំងប៉ុណ្ណឹងហើយលើសឈាមទៅនោះវាដូចចាញ់កម្លាំងណាស់ដែរតែនៅតែលើសឈាម ទេបងអាហ្នឹងគេមិនគិតគាត់ទេរត់តែមានហើយ អូ អាចនេះទេអឺបើសិនជាថ្នាំគ្រុនថ្នាំប៉ារ៉ាអីខ្ញុំ ថ្នាំក្តៅខ្លួនកូនក្មេងអីចឹង អីមានមកពីអាមេរិកចឹងណាមកបងប្រហែលជាគាត់ធ្វើការនៅឯមើល ណា យើងមកដល់ភូមិនេះបានដឹងថានៅគាត់ណាក្រឲ្យខ្វះទៀតតែប្រឹង តែប្រឹងប្រឹងមែនទេប្រឹងហើយនៅតែខ្វះនេះបានន័យថាធ្វើឲ្យតែវាខាតធ្វើឲ្យខាតអាហ្នឹងវាទីផ្សាររបស់យើងបើនៅខាងភូមិខ្ញុំយកអំណោយទៅថ្ងៃមុន គេទេណាមិនទៅខ្វាត់ទេណា ចា គេ អូផ្ទះគេទៀត អានេះគេឲ្យយើងនៅឯងអូអញ្ចឹងបានន័យថាពេលគេត្រូវការថ្ងៃណាយើងចេញថ្ងៃហ្នឹងអូអញ្ចឹងយើងអត់មានរកអីសគួរហើយ ចុះអត់មានដីអត់មានអីនៅផង ដីណាដីនៅរៀងសីហ្នឹង អូ ទានៅរៀងសីហ្នឹងមកធ្វើការនៅនេះ ចុះនៅនោះមិនអត់ការងារធ្វើឬមិនអ មានទេនៅតាខេនេះហើយអត់ទេមានអីធ្វើទេ សឹងចឹងទៅចេះរុកទៅទៅចេះ ឆ្លោកហើយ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 មានអីទៀតនោះ អញ្ចឹង មានណាអង្គុយ មិនខ្ញុំសួរតាមត្រង់បើសិនជាមួយខែអញ្ចឹងកាច់កិនឲ្យសល់លុយ40ម៉ឺនអីដែរ នេះនេះ ចា វាសល់វាសល់នឹងអីបានវាសល់ទៅទិញថ្នាំទិញអីលីប្រថ្ងៃវា យើង សល់ ទិញកទិញអីហងសល់ ទិញកទិញអីហ្នឹងកបើចូល100ករងឯហ្នឹង បានតែចិញ្ចឹមជីវិត បានហើយបានចាំជីវិតហ្នឹងហើយមកមករួមមកទិញថ្នាំចាំហ្នឹងឯង ចា ហ្នឹងឯងហើយតោចឹងមួយមួយបានលុយសាល់ក្តាំងហើយសាល់ហើយសាល់លុយដាក់ធនាគារទៀតណោះ ហ្នឹង អានេះស៊ូវិញស្អាស៊ូវិញបើយើងមិនហូបមិនចាយហ្នឹងមិននេះបើយើងក៏មកហូបកំចាយសាល់លុយ ហើយមកនេះមានតែរកអីបានក្រៅពី លុយបានខានធ្វើការនឹងយូរណាស់ហើយ អញ្ចឹងបានន័យថាចេះពេលដល់ខែហ្នឹងមិញដើរធ្វើអញ្ចេះទៅដល់ពេលអស់ទៅទៅស្រុកភូមិវិញទៅ អត់ទៅទេនៅនេះឯង អូ មកនៅនេះហើយ នៅនេះឯង នៅមកជីវិតនឹងបដា ភាសាអញ្ចឹង យកមកតោមានការងារណាចូលតំទិន ចុះបារម្ភមែនឧទាហរណ៍ថាម្ចាស់ផ្ទះគេមកវិញ ចាស់ពីផ្ទះចាស់ពីណាមានចាស់គេនឹងប្អូនចាស់គេឯង អូនសល់ ធ្វើកលាប ចុះគេទៅណាបណ្ដោយយើងនៅផ្ទះនេះ គាត់កិននៅនឹងតើនៅផ្ទះនៅបាត់ដំបង អូ រោងគាត់មានលំពីរោងគាត់មានលំពី នៅមួយ អូ អុយនៅនៅចាស់គិរី បីយាយបីគេហៅម្ដងទៅនេះណា ចុះគេអត់មានអីគេភូមិឃុំគេចែកដីឲ្យយើងតាក់តិចនៅទេអត់មានទេ យើងមិននៅភូមិនេះគេមកអុយទេ ដូចយើងចំណូលថ្មីអញ្ចឹងណាអត់ទេទូចហ្នឹងអត់ទេទូចហ្នឹង ផ្ទះជាប់ជើងភ្នំហ៎ គេគេ ផ្ទះជាមួយគ្នាតែអី រួមបាយគេ ធ្វើបាយ អូ អានោះ ហើយផ្ទះគេផ្ទះធំ គឺធំ នៅឡើងជើងភ្នំមើលនៅនេះពិបាកទឹកហ៎ ជើងភ្នំណានៅឆ្ងាយណែណា ហើយចុះដាំបាយមិនអ៊ំ ដាំបាយដូរទឹកគេហ្នឹង លោទៅគេផឹក ដូរទឹកគេផឹកខ្វាងដាំបាយហងអីផងមួយថ្ងៃមកនេះមិនគ្រប់ទេ អត់ទេខ្ញុំទៅទីកន្លែងនេះគឺពិបាករឿងទឹក តែនេះបើមានពីងល្អអាពីងច្រើនពីងតែមួយបាក់ ភ្លៀងមកហេចូលទៅអត់មានទឹកអីអំពីថ្ងៃដាក់ទៀតទេអត់ ម៉ែឌីស្កូមកឡើយអស អមឯងចង់បានពេងអត់អមឯងចង់បានពេងអត់ ចង់បានអត់ប្រាប់គាត់កុំបបតើ អេចង់បានដែរហ្នឹងឯង អ៊ំគាត់ស្មាយើងជប់ឲ្យគាត់មើលមុខសិនណា ចង់បានពេងអត់ចាំមើលខ្ញុំស្នើទៅម្ចាស់គាត់ថាលោកឧទាហរណ៍ថាគេបានតែអង្គឬក៏គ្រឿងហូបចុកចឹងដល់ពេលអ៊ំអត់មានពេងប្រើចឹងចាំខ្ញុំស្នើគេឲ្យ នៅនេះពីងគេមានលក់មកដល់យើងហ្នឹងមែនអត់គេជិះលក់ មាន គេលក់មួយម៉ានពេង អូ អូនៅនេះលក់ពេងថ្លៃ អឺ ណា ថ្លៃណាស់អូនជំរាំមកមកដល់ ចាចាហ្នឹងឯងបើនៅភូមិខ្ញុំគេដឹកមកមួយ50000យើងនៅក្នុងក្រុងចឹងណាចា យើងនៅក្នុងក្រុងថោកទេ នេះមានពេងតែមួយទេចឹង មួយមួយ អូអញ្ចឹងមកដែរទឹកភ្លៀងទឹកភ្លៀងម៉ែនឹងឯង រំពឹងទឹកភ្លៀងហ្នឹងឯងបើទឹកនោះល្អក់ខួរនោះ អ ចាំមើលមើលខ្ញុំស្នើឲ្យចាំមិនមិនខ្ញុំឲ្យលុយទិញពេងខ្លះចឹងណាឥឡូវយើងទៅវិញសិនអានេះកន្លែងណាទៀតអេខ្ញុំដឹងមែនអ៊ំចាស់ចាស់បកទៅក្រោយវិញនេះកន្លែងនេះយើងមកបានន័យថាត្រូវហើយអញ្ចឹងម្ចាស់ដំណើរឃើញនឹងគាត់សប្បាយចិត្តដោយសារតែយើងអត់ទឹកប្រកបខ្ញុំទៅខាងទួទ្របនោះក៏អត់មានទឹកប្រើដែរឥឡូវពងតែជីកម្ដងអញ្ចឹងណា នៅនេះពិបាករឿងទឹកមើលគាត់នៅដីដូចគ្នាប៉ុន្តែគាត់មានចំការគាត់មានដាំនេះដាំនោះអញ្ចឹងណាបងប្អូនវាខុសពីអីដែលយើងទៅឃើញអ្នកខាងទូទ្របគាត់ធ្វើនៅនេះខាសទឹកដូចគ្នាប៉ុន្តែមើលគាត់ចេះដួសស្តុបក្នុងនឹងឬក៏គាត់ចិញ្ចឹមសត្វចិញ្ចឹមអីដាំដំណាំអញ្ចឹងការរស់នៅវាខុសគ្នា សំខាន់លើការព្យាយាមរបស់យើងទេយើងរស់បានប៉ុណ្ណាយើងធ្វើបានប៉ុណ្ណាអញ្ចឹងណាបងប្អូនបាទមើលហួតហែងដូចគ្នានឹងនេះទៅកណ្ដាលព្រៃហ៎មើលទ្រង់ទាគាត់គាត់ចិញ្ចឹម ចង់ថានៅនេះកំសត់ជាងទួទ្រប កំសត់តែតស៊ូ កំសត់តែតស៊ូ តាមផ្ទះតាមអីមានដំណាំមានអីសពគ្រប់មើលផ្ទះគាត់ មានថ្ងៃណាដែលតលេនៅ ហ្នឹងហើយនេះគេថាខំខ្លួនឯងអូផ្ទះនេះមានពេងច្រើន ពេងច្រើនតែភ្លេង ចូលមើល តែមាន លេចលេចមើល អ្នកភូមិនេះត្រូវការពាងហ្មង ហ្នឹងណាពាងទឹកអូភ្នំនេះកាយអស់ហើយណោះ អូតែគាត់នេះរៀនធំធានតិចទៅមានឡានមានពាងច្រើនហ៎មានពាង5 6 នេះមកទឹកគាត់ប្រើហ្នឹងទឹកហ្នឹងបងប្អូន នេះបើនេះតើទឹកលាងចានលាងអីទឹកនេះឯង លាងចានងូតអីហ្នឹងទឹកហ្នឹងទៅ ប្រើទឹកនេះឯង អូ មកពីអាងកន្លែងដីទូ នេះគេទៅកាយណាបើអត់តន់កាយទេគ្មានប្រព័ន្ធទឹកមកទេណានេះ កាយណាបង នេះបងប្អូនមើលផ្ទះគាត់នៅហ្នឹងសិតតែផ្ទះមិនមែនរោងស្នាក់អាស្រ័យអីណាគឺនៅបែបរឹងរហូតអចិន្ត្រៃយ៍ហ្មងមកចងរឹងមើលផ្ទះសំខាន់ជាងគេពីងហ្មងនៅតាមនេះនេះមានពីងទៅគាត់គ្រាន់បានទឹកស្អាតប្រើ នៅនេះតស៊ូណាចេញរោទាំង អូរោទាំងអស់ធ្វើការទាំងអស់អត់មាននៅស្ងៀមទេមកមើលយើងមកមួយថ្ងៃគ្មានឃើញមនុស្សប្រុសណានៅចាំដេករឹងស្ងៀមអត់មានទេហើយនេះគេទៅកាយបលាយទឹកនេះបងប្អូនឃើញទេប្រព័ន្ធទឹក មួយដើមវាអស់តោះហើយនេះ ដល់ពេលអញ្ចឹងទៅគាត់ចាប់ប្រើមានទឹកប្រើប៉ុន្តែទឹកមិនស្អាតទៀតទឹកក្រហមអាទឹកហូរមកពីភ្នំហ៎បងប្អូនតាមនេះវាគង់តែមានផ្លូវទឹកឲ្យគ្រាន់ថាវាមិនងាយមិនងាយទេ ជននៅតិច ហ្នឹងណាមើលផ្ទះដាច់ដល់ឡែកមួយមួយអញ្ចឹងទៅអូខាងនេះទុកចោល អ្នក មើលណា នៅនេះចិញ្ចឹមសត្វទាំងអស់ មើល ទាកងានឆ្កែចិញ្ចឹមទាំងអស់ យើងទៅទួលទ្របមានតែមកផ្ទះណាចិញ្ចឹមមន់ ផ្ទះនេះមានទាំងអស់ហើយមកនៅតាមនេះបងផ្ទះអត់មានផ្ទះណាមានសម្រាមទេ អត់មាន ផ្ទះស្អាតទាំងអស់បងប្អូនបើថានៅលើដីគេផ្ទះគេមែនតែផ្ទះគាត់រៀបចំស្អាតស្អាតតែបានន័យថាគាត់ឧស្សាហ៍បើផ្ទះនេះសល់តែសបកផ្ទះដែរនេះបានន័យថាចេះបងដូចគេមានលុយចឹងណាគេចាប់ដីនឹងបានចឹងទៅដូចគេឲ្យយើងយាមដីឲ្យគេចឹងមែនអត់បងតែមេម៉ាយចឹងហើយខ្ញុំពងប្រាប់ថាកុំកុំស្រឡាញ់អ្នកណាប្រេះផ្ដាស់ទៀតធ្លាប់គេពីមុនគេធ្វើបាបចិត្ត ចាំតអាមេរិកទៅ ពងឲ្យតអាមេរិកទៅ អញជួយរកឲ្យ អត់ទេខ្ញុំស្គាល់យូរហើយតាស្គាល់យូរហើយដឹងថាចរិតល្អចឹងណាហើយមួយទៀតអឺអំតាតាំងពីអាយុម៉ាននេះតា អូន10 មក 14 18 កា18បែកបែកគ្នាអាយុម៉ាន 20 ហើយគាត់ 21ហើយគាត់នឹងឯង មួយពីពីរ 21 22ហ្នឹងឯងព្រោះអីកូនយើងធំដែរមិនបែកគ្នា អូនជាង10ឆ្នាំហើយ គឺតានេះអេអានេះបែកគ្នាយូរហើយហ្នឹងមែនអត់បែកចប់10ឆ្នាំហើយ វ៉ាចង់ចង់ដល់ ដល់ពេលនេះទូច បើយើងធ្វើតឡងកាច់តិនមករដូវចឹងសល់បានប្រហែល អត់សល់មានតែខាត មានសល់អី ឆ្នាំនេះនិយាយទៅខាតទាំងស្រុង បងពេលខ្លះយើងពេលដែលខ្ញុំថតអ្នកផ្សេងផ្សេងគេថាចេះខាតអញ្ចឹងហើយមិនបានប្រឹងធ្វើ ចុះបើយើង អត់ដឹងរកអី អានេះយើងនិយាយទៅយើងអ្នកចកាយើងនៅចកាហើយបើយើងមិនធ្វើទៅធ្វើអី ចា បាទយើងដាំទៅគីឡូផ្សងប្រេងគីឡូជួបថ្លៃទៅវាក្រន់ទៅ ចាទៅកូនទៅថៃខ្លះទៅយើងនៅនេះធ្វើខ្លះទៅអានេះអត់សក់នោះជួយចិញ្ចឹមកូនខ្លះ អូ ទៅ នណាវាអត់សក់ណាវាបានតែជួលតែបន្ទប់គេនឹងឯង ហ្នឹងឯង មិនបានទេ នេះទៅឲ្យតែជួយកូនឲ្យរស់ខ្លួនឯងទៅវាវេទនាទៀត ចុះអឺពូឲ្យនៅផ្សារអានេះវាមានម៉ូយច្រើនផងបើអ្នកផ្សេងអង្គុយតែមើលទេ បាទ ព្រោះអីជាងអត់សក់រិចដូចផ្សិតអញ្ចឹង វាពិបាកដែរ ហ្នឹងហើយរិចដូចផ្សិតអញ្ចឹងអាអានេះខ្ញុំស្គាល់ដោយសារតែពេលយើងត្រូវទៅណាអញ្ចឹងធ្វើខ្លួនឲ្យអញ្ចឹងណា នឹងចេះរត់ទៅនៅផ្សារទៅយើងបានធ្វើខ្លះរស់ខ្លះទៅ ខ្ញុំប្រាប់រហូតអានេះទៅកុំ នៅ យក ស្រែ គ្រួ ក៏នៅកា សារទៀត ដែរនេះ ហ្នឹងហើយ នៅស្រែមិនកា ដល់នេះនឹងធ្វើអីអត់ដូចតែគ្នា ចា កុំតន់យកគ្រួសារទៀតអីចាំមើលតិចទៀតសិនទៅ ឡាឈាមដែត លើឈាមដែរតាអានេះទៅអាមេរិកអត់ អូបងប្អូនហើយ យក ចាំតិចខ្ញុំដាក់មុខពេញឲ្យបងប្អូន អីអានេះ អត់ទេបងប្អូនមិននិយាយលេងទេគ្នានៅនេះក៏ជាមនុស្សល្អត្រឹមត្រូវអីចឹងណាហើយឃើញផ្ទះសបែងដឹងស្រាប់ហើយ រាប់អានគ្នាមួយខ្ញុំយូរឯ នេះ តា បងប្អូនអី មើលមើលឃើញស្រាប់ហើយដឹងរកស៊ីអីទេ ហ្នឹងឯង នេះក្រៅពីយើងធ្វើការ គេថាមនុស្សហ៎មិនបាច់ចាំរកអីច្រើនទេ មួយថ្ងៃមួយថ្ងៃចេះថារេងប្រាប់ត្រង់បដ ாய் បើមិនចាញ់ទៅស៊ីឈ្នួលគេគឺដាច់ខ្លាំងហើយ ហ្នឹងគាត់និយាយមិញចឹងដែរ ហ្នឹងហើយ គាត់ បើមិនចាញ់ទៅ ដែរ ស៊ីឈ្នួលគេគឺដាច់ខ្លាំងហើយហើយសង្ឃឹមពុកគាត់ពីការអញ្ចឹងគាត់ទៅដល់ទៅស៊ីការថ្ងៃគេមិនកើត ចុះ នេះមក ធ្វើអីបាន ខ្ញុំមានអីវាធ្វើជាការហ្នឹងឯង មើលគោមើលអីប្រវាស់គោគេហ៎ ចា វាស់គោ អអមហាងឆេងកោមិនដែរឥឡូវ គោថោកហ៎ ហឹមស្អីក៏យ៉ាប់ដែរបងប្អូនមើលហើយឲ្យរស់យ៉ាងម៉េចអ្នកក្រ យើងអ្នកនៅចេះវាវេទនាណាបើនិយាយតែចិញ្ចឹមគោវាអត់មានប្រយោជន៍ បើថាវាបានថ្លៃដូចមុនទៅគាត់ថាដាក់ចោលខ្លះ បាទជួបលើកមុនប្រវាស់គេអញ្ចឹងបានថ្លៃ យើងលក់មួយទៅដោះស្រាយបាន បាទ ថ្ងៃដូចនិយាយទៅដូចឲ្យគេទៅទេ ដល់ហើយចូលមើលតឡងនេះដកឲ្យដូចឲ្យគេតទេ បាទទៅលក់ ឲ្យឲ្យខាតខ្លួនឯងទេណា 1គីឡូ ទឹកមកគូយន្តទៅបានលុយ100000ណាចាក់តែមួយសុទ្ធហើយនៅថ្លៃ មក គេឡើង220,000ណាមក ងាប់ ថ្លៃ ហើយ មួយសុទ្ធ220,000ណា លេងចឹងចឹងហើយ នេះនេះម្ចាស់គេមានត្រាក់តួទៅគេគាត់មាន និយាយរួម នៅគ្នាទឹកមក និយាយរួមអ្នកស្រែអ្នកចកាមានមានតែអ្នកមានអត្រាទេ មិនមួយមិញ មានអត្រាមានម៉ាស៊ីនច្រូតអីដល់មាន អូស្គាល់គ្នាមើលសាត្រាក់អាម្ចាស់ត្រាក់មែនណាមានខ្សែក អូគាត់ចង់ថាគាត់មកដេកព្យួរនៅនឹងប្រោយអូ បានន័យថាគាត់មិនមែនសាច់ញាតិអីទេគាត់មកសុំ ទេមានចាប់សាច់ចាប់អីទេមកសុំពេកសុំដាក់ប្រាក់ដាក់អីហ្នឹងមកម៉ាន់4 5ថ្ងៃ ដីវាមុខ ដីគេនៅមុខនោះ បាទ អត់ទេមែនណាអត់ទេមិនថាធ្វើស្រែធ្វើចកាទេអ្នកដែលមានណាអ្នកមានម៉ាស៊ីនច្រូតអ្នកមានអត្រាអីគេមានហ្មងចុះគេមានទៅពិបាកអីចាគេយកតែពីយើងហ្នឹង ជួលផ្ទះផ្សេង បន្ទប់មកបន្ទប់មក30អីខ្ញុំស្គាល់ សបុកស្រាំង ខ្ញុំអត់ដឹងថានេះមានគ្រួសារទេគេប្រាប់ខ្ញុំថាបងខ្ញុំមានគ្រួសារខ្ញុំលែងគ្នាហើយតែខ្ញុំចឹងណាហើយថាបើឯងមានអំណោយអីភូមិខ្ញុំអត់ណាស់ខ្ញុំមិននឹកស្មានថាភូមិអានេះដល់ថ្នាក់នេះហ្នឹងនេះ អូការលិចទឹកមាញ់អូនអ៊ីនិយាយត្រង់ នៅនេះលិចដែរ អូ តាមអ្នកមើលសាច់ឈាមខ្ញុំវា វាហូរ មិនដឹង ចុះពី ទេ ភ្នំមកលិចម្ដង ចុះបងអាណាដឹងសាច់ឈាមមកនេះសខ្ចីញ៉ៃញ៉ៃ អូអញ្ចឹងលិចដូចអ្នកនៅប៉ៃលិនដែរភ្លៀងមកពីភ្នំវាលិចលិចតែលិចចឹងលឿនដែរស្រកលឿនដែរបងលឿនដែរហ្នឹងហើយតែបើលិចលិចខ្លាំងល្មមមកផ្ទះល្មមទៅហ៎ ដេកអត់ណាទៅដល់ខ្នល់ក្តាច់ទៀត អូ ដឹងហ៊ានធ្វើមិនទៅរកអីបានហូបទេត្រំត្រំ នេះហៅមានខ្នល់ប៉ុណ្ណេះក្រាន់ហើយបាន នេះគេទឹកធ្វើឲ្យឆ្នាំ តែតែនេះរងដើរខ្លាយខ្លាមួយមួយ លើកក្រោយពេលពេលទឹកឡើងអញ្ចឹងអានេះចាំពេលប្រាប់ខ្ញុំផងអាពេលដាច់ផ្លូវដាច់អី តិចឡើងដាច់ ណា ផ្លូវឡើង តែដាច់ផ្លូវនេះគ្រាន់តែគេ ខ្ញុំនាំអ្នកនាំអ្នកដើរឆ្លងទឹកត្រឹមអ្នកទៅមុខ នេះអីចង់ថាអាណែងទឹកឡើងដូចយើងនៅខាងក្រោមអីមានទូកមានអីនៅនេះគ្មានទេ មានស្អី ដឹងពិបាកហើយ ដាច់ពីគេឆ្ងាយណាស់ ជីទៅទុកម៉ូតូចោលអូ ចុះបើ ណា ខ្ញុំដឹងខ្ញុំដឹងថាឆ្លងហើយក៏ប៉ុន្តែឧទាហរណ៍ថាបើអីដែលយើងជួយបានសុខចិត្តឲ្យគាត់ឆ្លងដែរយើងយកអង្គមកតម្លាក់នៅមុខអញ្ចឹងណា ចាំពេលមាននេះទឹកលិចអីចាំខ្ញុំប្រាប់ បានម្ដងនិយាយរួមទៅបាន អត់ទេខ្ញុំស្រឡាញ់ចរិតអ្នកភូមិនេះមកអឺមិនខ្ញុំដើរกับច្រើនកន្លែងអញ្ចឹងយើងមើលទៅវាខុសៗគ្នា ចា អញ្ចឹងយើងទៅណាទៀតនេះ ទៅវិញ ទៅណា ទៅទៅចូលកន្លែងគាត់នោះហើយ ទៅពួកឯង តែប៉ុណ្្នឹងបានហើយប៉ុណ្្នឹងបានហើយ ស្រួល ផ្ទះផ្ទះគាត់ ចាតោះយើង អូមកផ្ទះ បាយតាមផ្លូវយ៉ែ ឲ្យម៉ែម៉ែគេនិយាយ តោះយើងខ្លាចភ្លៀង ម៉ែគេដឹកទៅផ្លាច់ខាតលោករ អីបងបងគុណហើយ ទៅវិញណា តោះលាទាំងអស់គ្នាបាទ ទៅវិញហើយចាចាម៉ែតើទៅចាប់មកចុះ តើហើយបងប្អូនឥឡូវពួកខ្ញុំត្រឡប់ទៅវិញហើយ ទៅវិញចូលភ្នំថាប់ប្តីឆ្លើយទៅ ចូលធ្វើអីគេហ្នឹងឡើងភ្នំហ៎ ក៏កឡោយ៉ាដែរឡើង ដើរឡើងមែន អូ ដើរទេដើរដើរទេខ្ញុំមកបនទៀនមិននៅដល់នៅផ្ទះម៉ែឲ្យ ដល់នេះគេសបោចាំទានេះណាវាឆាប់ធំមកទាទានេះដូចមិនទាកាបទាសពៅហ៎ មើលងានទៅហែទឹកសណាងមានទឹកឲ្យហែអានេះ